នៅក្នុងវីដេអូមួយនេះខ្ញុំបាទនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការមើលវីដេអូក្នុង YouTube ដោយមិនមានលោតពាណិជ្ជកម្មរំខាននោះទេជម្រាបសួរបងប្អូនទាំងអស់គ្នាយើងវិលត្រឡប់មកជួបគ្នាសម្រាប់វីដេអូថ្មីមួយទៀតហើយចំពោះវីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៅក្នុងការស្ដាប់នៅបទចម្រៀងក្នុង YouTube ឬក៏ការមើលវីដេអូក្នុង YouTube ដោយមិនមានលោតនៅពាណិជ្ជកម្មរំខាននោះទេជាពិសេសគឺសម្រាប់បងប្អូនយើងដែលបាទចូលចិត្តស្ដាប់ចម្រៀងក្នុង YouTube ឬក៏ច្រៀងជាមួយនឹង Karaoke បាទពេលដែលយើងមានកម្មវិធីសប្បាយៗចង់ច្រៀងជាមួយនឹងកម្មវិធី YouTube តែងតែបងប្អូនខ្លះថាលោតជាមួយនឹងពាណិជ្ជកម្មរំខានដូច្នេះខ្ញុំមានជាមួយនឹង2បាទកម្មវិធីសម្រាប់ឲ្យបងអ្នកទាំងអស់គ្នាចូលទៅបាទ download ពី App Store ឬក៏ Play Store ដើម្បីយកមកបាទ play មិនឲ្យមានបាទលោតនៅពាណិជ្ជកម្មរំខាននោះទេអរគុណតោះចង់ដឹងថាតើគេធ្វើរបៀបណាទស្សនានៅវីដេអូមួយនេះពីដើមដល់ចប់ទាំងអស់គ្នាជាដំបូងគឺត្រូវចូលទៅក្នុងបាទកម្មវិធី App Store ដោយទៅ search ជាមួយនឹង2កម្មវិធីទី1កម្មវិធីនេះគឺឈ្មោះថា Video Lit បាទ search តាមខ្ញុំទៅបាទនេះគឺVideo Lit ដោយសារតែ app មួយនេះគឺខ្ញុំដំឡើងរួចហើយសម្រាប់អ្នកទាំងអស់គ្នាដែលមិនទាន់ដំឡើងត្រូវចុចបាទ install ជាមួយនឹង app មួយហ្នឹងចំពោះ app មួយទៀតគឺឈ្មោះថាបាទ Pip Any Video បាទនេះគឺជា app មួយនេះខ្ញុំ download រួចហើយអញ្ចឹងគឺខ្ញុំអត់ដំឡើងទៀតទេខ្ញុំចុចថយមកវិញហើយយើងនឹងមកតេស្តទាំងអស់គ្នារវាង App Sync របស់ YouTube នាពេលបច្ចុប្បន្ននេះគ្រាន់តែយើង Play គឺវាលោតជាមួយនឹងពាណិជ្ជកម្មរំខានតែម្ដង បាទអញ្ចឹងគឺឃើញហើយគ្រាន់តែចុចបាទមកកាន់ clip video ក្នុង YouTube គឺលោតជាមួយនឹងពាណិជ្ជកម្មរំខានពេលខ្លះគឺពាណិជ្ជកម្មលោតដើមក្បាល video ឬក៏បាទពាណិជ្ជកម្មលោតពាក់កណ្ដាល video ឬក៏ចុង video ធ្វើឲ្យពេលខ្លះបងប្អូនយើងច្រៀងជាមួយនឹងកម្មវិធី Karaoke គឺមានការរំខានហើយសាក់ថយត្រឡប់មកវិញដោយទៅតេស្តបាទចូលទៅកាន់ជាមួយនឹង app ដែលយើងបានដំឡើងគឺខ្ញុំសាក់តេស្តទៅលើកម្មវិធី video បាទលីតនេះថាតើពេលដែលយើង play ជាមួយនឹងបទចម្រៀងវាលោតជាមួយនឹងការរំខាននៃពាណិជ្ជកម្មដែរឬទេនៅពេលដែលបងប្អូនចូលមកកាន់ app មួយនេះគឺបាទយើងចង់ស្ដាប់ចម្រៀងក្នុង YouTube យើងត្រូវតែចុចជាមួយនឹងមុខងារប៊ូតុង YouTube នេះហើយ search រាល់បទចម្រៀងជើងបទចម្រៀងដែលយើងពេញចិត្តឥឡូវគឺខ្ញុំឧទាហរណ៍តេស្តជាមួយនឹងបទចម្រៀងនេះថាតើវាមានជាមួយនឹងការរំខាននៅពាណិជ្ជកម្មដែរឬទេអូខេអញ្ចឹងគឺអត់ទេ
ហើយសាក់តេសជាមួយនឹងឃ្លីបបបផ្សេងទៀតក៏អត់ដែរយំឡើងហាមណេត្រាសម្រាប់ឃ្លីបមួយនេះក៏មិនមានការរំខានដូច្នេះគឺវាល្អត្រង់នឹងសម្រាប់ដែលយើងច្រៀងជាមួយនឹងគេថាការ៉ាអូខេបងប្អូនអាចមកស្ដាប់ជាមួយនឹងបកម្មវិធីនេះបានអេបទាំងពីរនេះបងប្អូនយើងប្រើជាមួយនឹងកម្មវិធីមួយណាក៏បានដែរអរគុណសម្រាប់ការបង្ហាញរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេបងប្អូនយើងដែលចង់បានជាមួយនឹងវីដេអូថ្មីថ្មីកុំភ្លេចជួយចុច Like និង Subscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីក្រោយជាបន្តទៀតផងដែរ